មិនយូរទេកន្លងមកជីវិតរបស់យើងគ្មានការចងចាំពីឥទ្ធិពល Digital ទេយើងធ្លាប់លេងនៅខាងក្រៅយើងធ្លាប់ដេកតាមពេលវេលាយើងមានសុខភាពល្អនិងគ្មាន stress ប៉ុន្តែសប្តាហ៍ថ្ងៃនេះបច្ចេកវិទ្យាវិលជុំវិញយើងកន្លែងធ្វើការផ្ទះនិងសូម្បីតែរាងកាយរបស់យើងក៏ត្រូវបានភ្ជាប់តាមទូរស័ព្ទដៃនាឡិកាឆ្លាតវៃ Wi-Fi និងបច្ចេកវិទ្យាផ្សេងទៀតផងដែរសួស្តីខ្ញុំឈ្មោះ Augustine ហើយថ្ងៃនេះខ្ញុំចង់និយាយអំពីអ្វីមួយដែលយើងប្រឈមមុខរៀងរាល់ថ្ងៃគឺការបញ្ចេញកាំរស្មី Electromagnetic ដែលគេហៅថា EVA ពី13ឆ្នាំមុនមនុស្សគ្រាន់តែមានទូរស័ព្ទមួយនិងប្រហែលជាកុំព្យូទ័រយួរដៃមួយប៉ុណ្ណោះឥឡូវនេះយើងកំពុងយកឧបករណ៍ជាច្រើនជាមួយខ្លួន24ម៉ោងក្នុងមួយថ្ងៃការសិក្សាបានបង្ហាញថានៅពេលណាមួយយើងតែងតែប្រឈមមុខនឹងឧបករណ៍យ៉ាងហោចណាស់3គ្រឿងហើយនៅផ្ទះកាន់តែច្រើនទៀតតើហេតុអ្វីបានជាវាជាបញ្ហាបច្ចេកវិទ្យាមិនមែនមានគោលបំណងធ្វើឲ្យជីវិតយើងប្រសើរឡើងទេនេះជាបញ្ហាEVA គឺជាប្រភពកាំរស្មីប្រេកង់ទាបដែលមើលមិនឃើញប៉ុន្តែមានជាប់ជាមិត្តពីឧបករណ៍ទាំងអស់ហើយវាអាចប៉ះពាល់ដល់សុខភាពទូរស័ព្ទដៃរបស់អ្នកនាឡិកាវាយឧបករណ៍ពាក់ប្រើបំពង់ទឹកកកនិងសូក្រិតភ្លើងសំបីតែទ្វារបង្ហោះភ្លើងក៏បញ្ចេញEVAមិនឈប់ឈរដូច្នេះវាបង្កើតការព្រួយបារម្ភអំពីសុវត្ថិភាពនិងសុខភាពរយៈពេលវែងរបស់យើងអង្គការសុខភាពពិភពលោកបានចាត់ថ្នាក់EVAថាជាអ្វីដែលអាចបង្កមហារីកបានមានន័យថាវាអាចបណ្ដាលឲ្យកើតជំងឺមហារីកអ្នកជំនាញសុខាភិបាលដូចជាវេជ្ជបណ្ឌិតសាវិណ្ដាបានបង្ហាញការព្រួយបារម្ភអំពីផលប៉ះពាល់ដែលអាចកើតមានពីEVAជាពិសេសអំពីរបៀបដែលកុមារត្រូវរងផលប៉ះពាល់ងាយស្រួលជាងខួរក្បាលកុមារដូចជា hypothalamus វាមាននានាការទទួលយកវាលអគ្គិសនីម៉ាញ៉េទិកច្រើនជាងមនុស្សពេញវ័យ 1.5 ដល់ 2 ដងប៉ុន្តែបើអ្នកមើលទៅកាន់ឆ្អឹងខួរឆ្អឹងកុមារវាទទួលយកកាំរស្មីអគ្គិសនីម៉ាញ៉េទិកច្រើនជាងមនុស្សពេញវ័យដល់ទៅ10 ដងខួរក្បាលស្រូបបានច្រើនជាងឆ្អឹងក្បាលកុមារមានកម្រាស់ស្ដើងជាងហើយដោយសារតែទំហំស្រូបតូចជាងប្រសិនបើខ្ញុំផ្ដល់កម្រិតដូចគ្នាតំបន់សាច់ដុំតូចនឹងទទួលយកកាំរស្មីច្រើនជាងតំបន់សាច់ដុំធំអ្វីដំបូងដែលអ្នកត្រូវធ្វើគឺរក្សាឧបករណ៍ដែលបញ្ចេញកាំរស្មីឲ្យឆ្ងាយពីខ្លួនអ្នកដូចជាទូរស័ព្ទដៃបិទច្រកភ្លើងទាំងអស់នៅពេលដែលមិនប្រើប្រាស់ចំណុចទី3អ្នកអាចប្រើឧបករណ៍សម្របសម្រួលវាលអគ្គិសនីម៉ាញ៉េទិកដែលអាចជួយបន្ថយផលប៉ះពាល់ពីកាំរស្មីដែលបញ្ចេញពីឧបករណ៍ឥឡូវនេះបន្ទាប់ពីអ្នកបានស្ដាប់ពីអ្នកជំនាញរួចហើយយើងមកមើលអំពីEVAក្នុងជាក់ស្ដែងនេះជាឧបករណ៍សំខាន់មួយចំនួនរបស់ខ្ញុំដែលខ្ញុំប្រកាសថាអ្នកភាគច្រើនក៏ពឹងផ្អែកដូចគ្នាដូចជាកុំព្យូទ័រ tablet ទូរស័ព្ទនិងកុំព្យូទ័រយួរដៃនេះគឺជាឧបករណ៍វាស់កាំរស្មីដែលវាអាចវាស់កំណត់ទីតាំងប្រភពកាំរស្មីដែលលេខវាស់លើសពី200វាមិនមានសុវត្ថិភាពទេយើងមកសាកល្បងមើលកុំព្យូទ័របង្ហាញលទ្ធផលលើសពី200មានន័យថាវាមិនមានសុវត្ថិភាពទេហើយ tablet វិញយ៉ាងដូចម្ដេចវាបង្ហាញលើសពី1000វាមិនមានសុវត្ថិភាពទេឥឡូវនេះអ្វីដែលយើងដាក់ចិត្តស្បែករៀងរាល់ថ្ងៃវាលើសពី1000មិនសុវត្ថិភាពទេហើយកុំព្យូទ័រយួរដៃដែលអ្នកប្រើជារៀងរាល់ថ្ងៃវិញលើសពី1000លើសកម្រិតកំណត់ក៏មិនសុវត្ថិភាពដែរនេះជាឧបករណ៍មួយទៀតដែលយើងប្រើសម្រាប់រកឃើញកាំរស្មីវាត្រូវបានគេហៅថាឧបករណ៍ Chapster ឧបករណ៍នេះជាមួយអង្គតែនីរបស់វាអាចរកឃើញកាំរស្មីនៅជុំវិញខ្ញុំបានពេលខ្ញុំបើកវាហើយដោយដែលអ្នកអាចមើលឃើញស្បែកបៃតងលើ Spectrum បង្ហាញថាមានកាំរស្មីនៅជុំវិញខ្ញុំសូមមើលលើអេក្រង់វា72 MHz នេះជាប្រេកង់ដែលស្របទៅនឹងជួរប្រេកង់ដំណើរការរបស់ខួរក្បាលយើងសូមមើលការវាស់កាំរស្មីរាងកាយយើងត្រូវបានវាយប្រហារជាបន្តបន្ទាប់ដោយកាំរស្មីទាំងនេះហើយនេះជាហេតុដែលធ្វើឲ្យភាគច្រើនយើងមានបញ្ហានៅពេលដេកយប់និងពេលខ្លះមានអាការៈឈឺក្បាលខ្លាំងខ្ញុំក៏ចង់ឲ្យអ្នកស្រមៃអំពីផលប៉ះពាល់លើកុមារដែលចំណាយពេលជាច្រើនម៉ោងលេងលើ tablet និងទូរស័ព្ទផងដែរតែយើងត្រូវស្មោះត្រង់យើងមិនអាចបញ្ឈប់ការប្រើប្រាស់បច្ចេកវិទ្យាបានទេវាសំខាន់ពេកបើខ្ញុំប្រាប់អ្នកថាមានវិធីសាមញ្ញមួយអាចការពារខ្លួនយើងពីកាំរស្មី Electromagnetic EVA បានវិញនេះគឺជា MGOT ជាឧបករណ៍សម្របសម្រួលបរិស្ថានដែលការពារអ្នកពីកាំរស្មីដោយមិនប៉ះពាល់ដល់ការប្រើប្រាស់ធម្មតានៃឧបករណ៍ទាំងអស់ក្នុងផ្ទះរបស់អ្នក
យើងមកសាក់លបងវាមើលសូមអនុញ្ញាតឲ្យខ្ញុំណែនាំលោក Jerome ជាដៃគូរបស់ខ្ញុំសម្រាប់ Word ដើម្បីបង្ហាញការបង្ហាញនេះគាត់បើកឧបករណ៍វាស់ហើយពេលគាត់យកទៅជិតកុំព្យូទ័រយួរដៃដោយដែលអ្នកអាចមើលឃើញតម្លៃវាស់បានលើសកម្រិតអូខេឥឡូវនេះយើងមកសាក់លបងលើទូរស័ព្ទហើយដោយដែលអ្នកឃើញតម្លៃវាស់ក៏លើសពាន់ដែរឥឡូវនេះជាមួយ Word នៅក្នុងដៃខ្ញុំកំពុងដោតវាចាប់ពី321យើងមកពិនិត្យតម្លៃវាស់ម្ដងទៀតវាជា000អូខេខ្ញុំនឹងដកវាចេញអូខេដាក់ទូរស័ព្ទចុះហើយយកទៅជិតកុំព្យូទ័រយួរដៃមានតម្លៃវាស់ឥឡូវនេះខ្ញុំនឹងដោត Word ចូលចាប់ពី321ម្ដងទៀតតម្លៃវាស់គឺ000ឥឡូវនេះជាមួយ Word អ្នកមិនចាំបាច់បោះបង់បច្ចេកវិទ្យាឬភាពសុខស្រួលឡើយអ្នកនៅតែអាចរស់ដោយសេរីដោយដឹងថាអ្នកត្រូវបានការពារឥឡូវនេះយើងត្រឡប់ទៅកាន់ឧបករណ៍វាស់ Stir វិញពេលគាត់បើកឧបករណ៍វាស់នេះខ្ញុំចង់ឲ្យអ្នកសង្កេតពីរប្រការមួយគឺសំឡេងហើយពីរគឺប៉ារ៉ាម៉ែត្រ waterfall ពណ៌បៃតងជាមួយ Word នៅក្នុងដៃខ្ញុំនឹងដោតវាចូលចាប់ពី321សំឡេងបានបាត់ហើយពីរគឺប៉ារ៉ាម៉ែត្រ waterfall ពណ៌បៃតងក៏បានផ្លាស់ប្ដូរទៅជាពណ៌ខៀវអ្វីដែលនេះមានន័យគឺ Word បានធ្វើឲ្យកាមេរ៉ាស្មីនៅជុំវិញយើងមានភាពសមស្របខ្ញុំនឹងដកវាចេញវិញសូមសង្កេតឧបករណ៍វាស់នេះដកវាចូលវិញនេះហើយជាការផ្លាស់ប្ដូរដ៏ធំមួយអរគុណ Jerome ជាមួយ Word វាផ្ដល់ឲ្យអ្នកនិងគ្រួសាររបស់អ្នកនៅភាពស្ងប់ចិត្តព្រោះឥឡូវនេះយើងគ្មានកាមេរ៉ាស្មី ever ទៀតទេប្រហែលជាអ្នកមានសុខភាពល្អគ្រប់យ៉ាងវាហាក់ដូចជាធម្មតាប៉ុន្តែខ្ញុំចង់ឲ្យអ្នកស្រមៃថា5ឆ្នាំទៀតនាពេលអនាគតអ្នកភ្ញាក់ពីដំណេកនៅព្រឹបដ៏ស្រស់ស្អាតមួយប៉ុន្តែអ្នកមានអារម្មណ៍ថាមានអ្វីមួយមិនប្រក្រតីអ្នកឈរឡើងហើយអ្នកមានអារម្មណ៍ថាមានសម្ពាធធំមួយនៅលើក្បាលរាល់ពេលវេលាវានឹងប៉ះពាល់ដល់ការចងចាំការគេងការយល់ដឹងនិងសមត្ថភាពរបស់អ្នករស់នៅជាមួយវាដូចជាការធម្មតាថ្មីប្រហែលជាការខ្វះការយល់ដឹងឬការមិនអើពើសមាជិកគ្រួសាររបស់អ្នកនៅជុំវិញកំពុងមានការព្រួយបារម្ភយ៉ាងខ្លាំងហើយពួកគេក៏លើកទឹកចិត្តឲ្យអ្នកទៅស្ទង់មើលម្រាយផងដែរដូចដែលខ្ញុំបាននិយាយមុននេះនៅក្នុងវីដេអូរបស់ខ្ញុំការប៉ះពាល់នឹងអ៊ីលជាប់លាប់នឹងយូរអង្វែងអាចជាមហារីកសំខាន់នៅទីនេះគឺការប៉ះពាល់ជាបន្តបន្ទាប់នឹងរយៈពេលវែងនេះជារឿងអ្នកអាចរស់នៅជាធម្មតាដូចធម្មតាមិនធ្វើអ្វីទេមិនអើពើនឹងកាមេរ៉ាស្មីហើយរស់នៅដូចដែលវាជារឿងធម្មតាបើមានអ្វីមួយអាក្រក់កើតឡើងលើអ្នកវាអាចយឺតពេលពេកទៅហើយអ្នកមិនអាចត្រឡប់អ្វីដែលកើតឡើងលើរាងកាយរបស់អ្នកវិញបានទេឬមិនដូច្នោះទេអ្នកគ្រាន់តែចំណាយពេល2វិនាទីដើម្បីដោត Word របស់អ្នកហើយវាអាចជួយសន្សំប្រាក់ថ្លៃព្យាបាលជាច្រើនដែលសូម្បីតែធានារ៉ាប់រងក៏មិនអាចគ្រប់ដណ្ដប់បានដូចដែលគេនិយាយការពារល្អជាងព្យាបាលយើងមិនអាចមើលឃើញកាមេរ៉ាស្មីទេប៉ុន្តែយើងអាចមានអារម្មណ៍វាតាមថាមពលការគេងនិងសម្ពាធរបស់យើង Word បង្កើតកន្លែងសុវត្ថិភាព8ម៉ែត្រវាតូចប៉ុន្តែវាការពារអ្វីដែលសំខាន់បំផុតអ្នកកូនរបស់អ្នកនិងអ្នកដែលអ្នកស្រឡាញ់នៅក្នុងពិភពលោកដែលយើងមិនអាចគ្រប់គ្រងបានប៉ុន្តែអ្នកនៅតែមានជម្រើសបើសិនជារឿងនេះប៉ះពាល់ដល់អ្នកសូមទំនាក់ទំនងទៅកាន់អ្នកដែលបានចែករំលែកវាជាមួយអ្នកពួកគេយកចិត្តទុកដាក់អ្នកគួរតែយកចិត្តទុកដាក់អូហ្គាស្ទីនសូមរក្សាសុវត្ថិភាពការពារខ្លួននិងសុខភាពល្អ